បាទបាទអញ្ចឹងដើម្បីកុំឲ្យប្រិយមិត្តរងចាំយូរខ្ញុំបាទសូមជូនចំណងជើងនៃរឿងមួយលោកសយសូណាប្រធានមន្ទីរកសិកម្មខេត្តរតនគិរីលួចថវិកាជាតិទុកស៊ីចាយបាទនេះគឺជាចំណងជើងអត្ថបទបាទប្រភពព័ត៌មានបានដឹងថាប្រធានមន្ទីរកសិកម្មខេត្តរតនគិរីគឺលោកសយសូណាបានលេខល្បាយផ្ពិតផ្នែកបាទទៅលើថ្នាក់ដឹកនាំរបស់ខ្លួននៅខេត្តក៏ដូចជានៅក្រសួងបាទដោយបន្លំយកថវិកាជាតិមួយផ្នែកធំក្នុងចំណោមទឹកប្រាក់ជាង300លានរៀលបាទបាទសម្រាប់ឆ្នាំ2018នេះដើម្បីជាប្រយោជន៍ផ្ទាល់ខ្លួនបាទតាមរយៈការកັບកេងថវិកានោះគឺថាថវិកាត្រូវទិញគ្រាប់ពូជដាំដំណាំទិញថ្នាំសម្រាប់សត្វល្អិតទិញនឹងពូជស្រូវរួមនឹងជីគីមីសម្រាប់ផ្ដល់ជូនកសិករក្នុងខេត្តរតនគិរីបាទបាទប៉ុន្តែផ្ទុយទៅវិញថវិកាចំណាយដ៏ច្រើននោះរួមមួយផ្នែកធំត្រូវបានលោកប្រធានមន្ទីរសយសូណានិងលោកប្រធានកាយឡៃផ្នែកគណនេយ្យលោកសៅសុនថៃខុបខិតបាទខុបខិតគ្នាដើម្បីបំប៉ោងចារការចំណាយបាទយកលុយដាក់ហបៅរៀងខ្លួនបាទនេះតាមប្រភពព័ត៌មានបែបដឹងថាការពីពេលថ្មីថ្មីកន្លងមកគឺថាខាងមន្ទីរបានរៀបចំបាទថវិកា300លានរៀលដើម្បីទិញគ្រាប់ពូជដំណាំទិញស្រូវទិញថ្នាំសត្វល្អិតទិញអ្វីគ្រប់បែបយ៉ាងគឺបានចំណាយយ៉ាងច្រើនអស់ពី50ទៅ60លានរៀលទេបាទបាទប៉ុន្តែលោកសយសូណាបានបំប៉ោងតួលេខបាទបាទដោយថាគប់ខិតគ្នាជាប្រព័ន្ធនៅក្នុងមន្ទីរនោះអញ្ចឹងហើយមានថ្ងៃមួយគឺនៅខែកក្កដាឆ្នាំ2018លោកប្រធានមន្ទីរសយសូណាបានធ្វើពិធីចែកអំណោយដល់ប្រជាពលរដ្ឋចំនួន100គ្រួសារមកពីភូមិចំនួន3ក្នុងឃុំស្រែអង្គរងស្រុកកូនមុំនោះបានទទួលត្រឹមតែពូជស្រូវសែនពីដោចំនួនសរុប2តោននិងពូជដំណាំបន្លែចំនួន4មុខរួមមានត្រកួនចំនួន100កញ្ចប់បាទត្រប់ចំនួន100កញ្ចប់សណ្ដែកចំនួន100កញ្ចប់និងត្រសក់ចំនួន100កញ្ចប់បាទបាទធ្វើការដល់ដើម្បីផ្ដល់ជូនដល់ប្រជាពលរដ្ឋ100គ្រួសារនោះបាទបាទបាទគ្រួសារកសិករនឹងបាទខ្លះបានទទួលត្រូវពាក់សែនពីដោចំនួន20គីឡូក្រាមហើយក្នុងពិធីចែកនោះក៏មានការចូលរួមពីសំណាក់លោកអាបាខេតថងសវណ្ណផងដែរបាទអញ្ចឹងហើយបានប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការនៅក្នុងមន្ទីរកសិកម្មនោះគេបានរិះគន់ថាការចំណាយនោះបាទវាហាក់បីដូចជាមិនត្រូវនឹងរឿងចំណូលទេបាទបាទព្រោះថាវិការបោះជាតិទម្លាក់ទៅឲ្យធ្វើការទិញស្រូវទិញអីដើម្បីចែកជូនដល់ប្រជាពលរដ្ឋគឺចំនួនដល់300លានរៀលនោះបាទបាទប៉ុន្តែដល់ពេលទិញយកទៅចែកជូនប្រជាពលរដ្ឋដូចហាក់បីដូចតិចបំផុតបាទបាទគេបានប៉ាន់ប្រមាណថាយ៉ាងច្រើនពី50ទៅ60លានរៀលទេបាទអត់ដល់100លានរៀលផងអញ្ចឹងបានន័យថាចំណាយចំណូលខុសគ្នាបាត់ហើយបាទខុសគ្នានឹងហើយអញ្ចឹងមានន័យថាបញ្ជូនគាត់បញ្ជូនប្រធានទីនឹងឲ្យទៅរៀនពាក់ព័ន្ធនឹងហេរ៉ាញ់វត្ថុទេដើម្បីឲ្យដឹងថាតម្លាភាពចំណេញចំណាយចំណូលនឹងឲ្យវាសមតុល្យគ្នាអញ្ចឹងយកគាត់នឹងឲ្យចាយលើកំណត់ឬក៏គាត់ចាយលើកំណត់យកទុកកប៉ៅបាទវាអាចខុសអញ្ចឹងក៏លោកប្រធានមន្ត្រីនឹងអត់បានទៅរៀននៅភូមិមិនរដ្ឋបាលអីអញ្ចឹងណាជួនកាលអាចអត់បានទៅរៀនណាបាទតាមខ្សែថាបានអញ្ចឹងបាទទោះយ៉ាងណាក៏ដោយសូមឲ្យបំបត្តិគេហៅវប្បធម៌ចែកម្លែកហ្នឹងទៅវប្បធម៌ចែកម្លែកគឺចែកម្លែកអញ្ចឹងយកតែក្មួយយកតែបងប្អូនឯងមានតែខ្លាំងកម្មមុនយើងផ្សាយកម្មមុនរឿងអីគេរឿងដេញថ្លៃបាទបាទដេញពងឲ្យគេដាក់3 4 5ក្រុមហ៊ុនមកបាទមានអីយកដល់យកតែខ្លួនឯងយកតែសាច់ញាតិឯងយកមកដាក់ហើយថាមានលេសតាអូអាក្រុមហ៊ុននោះវាយកថ្លៃអាក្រុមហ៊ុនយកថោកពេកវាខុសគោលការណ៍ហើយអាក្រុមហ៊ុនបងប្អូនឯងធ្វើត្រូវរហូតបាទអារបៀបចាក់ស្ដាងស៊ីក្រាស់ចាក់ក្រាស់ស៊ីស្ដាងហ្នឹងបាទឥឡូវដេញថ្លៃស្អីក្រៃភាសាដេញថ្លៃវាតម្លាភាពប៉ុន្តែដេញថ្លៃរបស់គាត់គឺអត់ទេបាទបើដេញថ្លៃនៅក្រសួងអភិវឌ្ឍជនបទគេបិទក្រុមសម្បត្តិណាបាទបាទមានគណៈកម្មការមើលទាំងអស់មកក្រុមហ៊ុនទាំង7 8 9ក្រុមហ៊ុនហ្នឹងអង្គុយមើលមកបើកមួយមួយមើលមក
អ្នកឯងដេញថ្លៃបានប្រមាណលានម៉ានលានម៉ានលានស្អីខ្លះស្ពេចអីខ្លះត្រូវមកកលាក់ហើយគេចាប់ដើមមើលបច្ចេកទេសទៀតបាទគេចាប់ដើមមើលបច្ចេកទេសទៀតអញ្ចឹងបានថាលោកអើយលោកគួរបំបត្តិវប្បធម៌នឹងចេញទៅបាទអាណិតរាជរដ្ឋាភិបាលផងអាណិតនេះតម្រូវត្រូវតវះកាត់ហើយបាទបាទតម្រូវត្រូវការវះកាត់ហើយកាលមួយចុងក្រោយប្រមុខរាជរដ្ឋាភិបាលអនាគតនេះបាទគាត់បានមានប្រសាសន៍ហើយថារាជរដ្ឋាភិបាលក៏ដូចជាមន្ត្រីក្រមអាវ៉ាទាំងអស់ត្រូវតែមានបន្ទុកធ្ងន់ជាងមុនទ្វេដងបាទគិតគូវះកាត់ឲ្យអស់វះកាត់មិនវះឲ្យនេះវះវះឲ្យជាបើមិនជាវះមិនជាដាក់ឆ្នាំមិនចឹងចឹងករណីលោកសយសូណានេះបាទយើងមិនដឹងថាគាត់ចំណាយតិចតួចនឹងដើម្បីគាត់ទុកថវិកាដើម្បីបម្រើនៅអង្គភាពរបស់គាត់បន្តទៀតបាទឬយ៉ាងម៉េចយើងអត់ដឹងទេបាទអត់ដឹងទេបាទបាទប៉ុន្តែពួកលេខថាការចំណាយដូចតិចបំផុតបាទបាទអញ្ចឹងមិនដឹងជាលោកប្រធានទីគាត់ថាទុកលុយខ្លះដើម្បីលុយសាំងឡានឬលុយសាំងម៉ូតូឬលុយទុកចែកខ្ញុំគិតថាបើចំណាយតិចបំផុតមានន័យថាចំណេញមិនអញ្ចឹងបាទចំណេញហ្នឹងបើសិនជាចំណេញនៅក្នុងមន្ទីរវាអត់អីទេបាទខ្លាចតែចំណេញហើយបែរជាចេញជាកណ្ដាស់មកលេខទូលេខវាច្រើនណាអូប្រហែលថាចំណាយអស់តែ60លានទេបាទស្ាប់តែដល់ពេលរបាយការណ៍លេខដាក់250លានទៅចឹងវាចិត្តអស់លុយក្នុងបាត់អញ្ចឹងបាទអញ្ចឹងខុសគ្នាប្រហែលដង3ដងហើយនោះបាទខុស3ដងបាទ3ជាង4នោះបាទអូខេឥឡូវសហការយើងបាទនៅឯស្រុកបន្ទាយបានចូលទស្សនាសុំកុំភ្លេចជួយ share ផងបាទហើយលោកសែនឥដំអាចអញ្ជើញចូលរួមបានមានបាយសាច់ជ្រូកបាទលោកសែនឥដំនៅថ្ងៃអាទិត្យបាទម៉ោង6កន្លះជួបគ្នាហើយអរគុណលោកសរិយសភ័ណ្ឌបាទថ្ងៃនេះបានជួបបងទាំងពីរទៀតហើយបាទអរគុណលោកតែងតែតាមដានកម្មវិធីរបស់យើងរហូតអត់តែយើងអត់តែដល់ថ្ងៃច័ន្ទថ្ងៃពុធថ្ងៃនឹងគឺមានគាត់អង្គុយចាំមើលមកបាទអញ្ចឹងថាយើងផ្សាយគឺម៉ោង10បាទអញ្ចឹងបច្ចេកទេសអត់មានលេងសើចទេម៉ោង10គឺម៉ោង10និយាយហើយបើអត់ខ្ញុំប្តឹងលោកសរិយសភ័ណ្ឌបាទឲ្យធ្វើការនឹងម្ដងមើលតាមពិតទៅលោកសរិយសភ័ណ្ឌគាត់ពេញចិត្តនៅទូទស្សន៍ TLM របស់យើងបាទដោយសារយ៉ាងម៉េចដោយសារព័ត៌មានល្អបាទនិយាយតែការពិតបំផ្លើមិនបំប៉ោងមិនបំភ័យមិនមកខូចបាទអញ្ចឹងហើយគាត់បាននិយាយថាផ្សាយខ្លីតែខ្លឹមខ្លីខ្លឹមបាទបាទអញ្ចឹងហើយបានគាត់ពេញចិត្តនៅកម្មវិធីរបស់ទូទស្សន៍ធានអឹមយើងបាទអញ្ចឹងឲ្យតែចាប់ដើមដល់ម៉ោង10គាត់ថាគាត់សេរីទូរស័ព្ទគាត់ចាំមើលឲ្យស្អីបាទបាទសេរីកញ្ចក់ទូទស្សន៍ធានអឹមឲ្យចូលហើយបាទហើយអញ្ចឹងសូមអរគុណដល់ប្រជាពលរដ្ឋរបស់យើងទាំងអស់ដែលគ្រប់គ្រងនៅកម្មវិធីទូទស្សន៍ធានអឹមបាទបាទតាំងពីដើមទីរហូតមកពេលនេះបាទហើយអញ្ចឹងបញ្ហារឿងលោកសយសូណាបាទទូទស្សន៍ធានអឹមមិនអាចសុំការបកស្រាយពីលោកបានទេបាទបាទអញ្ចឹងប្រសិនបើថាព័ត៌មាននេះវាអាចប៉ះទង្គិចឬខ្វះចន្លោះសូមលោកអាចធ្វើការបំភ្លឺតាមរយៈលេខទូរស័ព្ទដែលរត់លើកញ្ចក់ទូទស្សន៍ស្រាប់បាទបាទយើងខ្ញុំនឹងបកស្រាយជូនលោកត្រឡប់ទៅការបកស្រាយនោះឲ្យវាមានសមហេតុផលដែរបាទបាទប្រសិនបើការបកស្រាយនោះមិនសមហេតុផលខាងទូទស្សន៍យើងខ្ញុំក៏មិនអាចយកទៅផ្សាយឡើងវិញបានដែរផ្សាយបានដែរបាទបាទអញ្ចឹងរឿងរបស់លោកសុចនាសូមឲ្យលោកអភិបាលខេត្តបាទមេត្តាមើលផងបាទតើសកម្មភាពរបស់គាត់ចាយលុយរត់បាត់ទៀតដើម្បីទុកប្រើប្រាស់ក្នុងមន្ទីរឬក៏ទុកបញ្ចោលក្នុងកប៉ាល់បាទអញ្ចឹងចំណុចនៅលើត្រង់ហ្នឹងឯងលោកបារាបាទបាទប៉ុន្តែប្រជាពលរដ្ឋគាត់បានសំណូមពរចេះបើថាវិការមានច្រើនហើយគួរតែទិញពូជស្រូវពូជដំណាំអីផ្សេងផ្សេងឲ្យបានពួកគាត់ច្រើនបាទបាទមិនត្រូវតែចំណាយលុយតែតិចតួចអញ្ចឹងទេបាទបាទហ្នឹងហើយអញ្ចឹងពួកគាត់សំណូមពរប៉ុណ្ណឹងព្រោះថាប្រជាពលរដ្ឋនៅឯខេត្តហ្នឹងមានការខ្វះខាតច្រើនបាទបាទអញ្ចឹងសំណូមពរសូមឲ្យធ្វើម៉េចចែកឲ្យបានច្រើនទៅបាទព្រោះថាវិការជាតិបើយើងចាយមិនអស់ក៏គង់តែវល់ត្រឡប់ទៅជាតិវិញទេបាទបាទត្រូវឯងຕົកហ្នឹងហើយគេមានបេឡាកោរបស់គេត្រឹមត្រូវលោកលោកជីតាធ្វើអ្វីក្រោយគេមានប័ណ្ណបញ្ជីត្រឹមត្រូវឥឡូវនេះចាប់ពី2019នេះសម្ដេចតេជោបានប្រកាសរួចហើយបើក
ថវិកាបៀវត្តរៀងរាល់15ថ្ងៃម្ដងបាទក្នុងមួយខែបើក2ដងបាទក្នុងមួយខែបើក2ដងខ្ញុំអបអរសាទរប្រសាសន៍សម្ដេចដល់ថ្លៃថ្លានេះបាទប្រជាពលរដ្ឋសប្បាយចិត្តអ្វីដែលសប្បាយចិត្តខ្ញុំនិយាយថាសប្បាយចិត្តប្រជាពលរដ្ឋអត់សប្បាយចិត្តខ្ញុំនិយាយថាអត់សប្បាយចិត្តបាទពាក់ព័ន្ធនឹងប្រជាពលរដ្ឋមួយចំនួននៅក្នុងខណ្ឌនគរប្រជាពលរដ្ឋតវ៉ាចង់ងាប់ចង់រស់អត់មានអ្នកណាអើពើខ្ញុំអត់ដឹងខ្ញុំអត់យល់ដែរខ្ញុំនៅតែផ្សាយយ៉ាងហើយកុំថាទូទូខ្ញុំប្រឆាំងទូទូខ្ញុំមិនប្រឆាំងទេប្រជាពលរដ្ឋលោកមិនសប្បាយខ្ញុំមានទូទីតែផ្សព្វផ្សាយទេហើយដោះស្រាយទៅនីតិវិធីណាមួយឈ្នះឈ្នះទៅកុំចេះតែទុកគ្នាអាងតែគ្នាប្រជាពលរដ្ឋអាងតែគ្នាអត់លុយអត់កាក់ហើយប្តឹងអីប្តឹងគាត់គិតតែប៉ុណ្ណឹងបាទហើយបើគេធ្វើខ្លាំងប្តឹងគេប្តឹងគេយកលុយទៅសូកនៅផ្នែកមន្ត្រីតុលាការឬក៏មន្ត្រីណាមួយមេធាវីណាមួយអីទៅពីបត់ស្អីយ៉ាងទៅធ្វើឲ្យគេឈឺធ្វើឲ្យគេឈឺចាប់បាទធ្វើឲ្យគេឈឺចាប់អញ្ចឹងសូមឲ្យកុំលៀបពណ៌របៀបដឹងកុំអាងតែមានលុយលោកមិនអាចយកលុយទៅតាមបានទេបាទរស់បានមួយជីវិតដូចគ្នាទេមិនលោកឯងរស់បានពីរជីវិតទេខ្ញុំប្រាប់ខ្ញុំក៏ដូចគ្នាដែរខ្ញុំហ៊ានតតាំងបុគ្គលណាឲ្យធ្វើខុសខ្ញុំហ៊ានតតាំងបាទខ្លាចទេបាទសូមអញ្ជើញទៀតហើយអញ្ចឹងរឿងរបស់លោកសយសូណានេះបាទយើងសូមស្លេះត្រឹមនេះបាទ